ព្រះករុណាជាម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះរាជទានអំណោយដល់ព្រះរាជាប្រជារាស្ត្ររបស់ព្រះអង្គដែលរងគ្រោះដោយគ្រោះធម្មជាតិទឹកជំនន់នៅវេលាព្រឹកថ្ងៃ14ខែសីហាឆ្នាំ2000បាទថ្ងៃទី14ខែសីហាឆ្នាំ2018ព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាវរៈក្សត្រយ៉ាងនេះមហាវរៈក្សត្រស្ត្រីបាទនរោត្តមមុនីនាថសីហនុបាទព្រះរាជព្រះវររាជមានដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់ព្រះអង្គទាំងទ្វេសពព្រះរាជហឫទ័យត្រាស់បង្គាប់សម្ដេចជវេវាំងវរៈវៀងជ័យអធិបតីស្រីអធិបតីសង្គាគង់សមលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដល់ខ្ពង់ខ្ពស់បំផុតនាំយកនៅព្រះរាជអំណោយដល់ពុះម្ដងម្ដងពងពោះរួមមានគ្រឿងឧបភោគនិងបរិភោគសម្ភារៈប្រើប្រាស់ផ្សេងផ្សេងទៀតដើម្បីចែកជូនដល់កូនចៅប្រជារាស្ត្ររបស់ព្រះអង្គដែលរងគ្រោះដោយគ្រោះធម្មជាតិទឹកជំនន់ចំនួន667គ្រួសារស្ថិតនៅភូមិថ្មីភូមិអង្គមានយុសនិងភូមិជ្រៃក្រហមក្នុងឃុំកំពង់ឫស្សីស្រុកពូរៀងខេត្តព្រៃវែងដែលក្នុងមួយក្រាគ្រួសារទទួលបានអង្ករ100គីឡូក្រាមមី2កេសត្រីខ2យួរតោង2ខិត1ទឹកបរិសុទ្ធ2ថុងធំរួមទាំងថវិកាចំនួន400,000រៀលផងដែរ